ឯកឧត្តមគុណគីមកោតសរសើរការខិតខំប្រឹងប្រែងរបស់ក្រុមការងារគណបកប្រជាជនរហូតទទួលបានជ័យជំនះក្នុងការបោះឆ្នោតព័ត៌មាននេះឧបត្ថម្ភដោយប្រសិទ្ធិទឹកសណ្ដែកប្រសិទ្ធិច្រើនជាងគេទឹកសណ្ដែកខាប់ជាងគេជម្រើសយកតែសណ្ដែកលេខ1ឯកឧត្តមគុណគីមសមាជិកអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជានិងជាប្រធានក្រុមការងារគណបកប្រជាជនកម្ពុជាចុះមូលដ្ឋានខេត្តឧត្តរមានជ័យបានដឹកនាំកិច្ចប្រជុំបូកសរុបលទ្ធផលបឋមនៃការបោះឆ្នោតជ្រើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5នៅថ្ងៃទី6ខែមិថុនាឆ្នាំ2022ឯកឧត្តមគុណគីមបានកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះឋានៈដឹកនាំក្រុមការងារនិងឋានៈដឹកនាំគណបកគ្រប់លំដាប់ឋានៈនៃខេត្តឧត្តរមានជ័យដែលបានខិតខំយកអស់កម្លាំងកាយនិងស្មារតីចូលរួមថែរក្សាសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុខសុវត្ថិភាពសង្គមបានល្អប្រសើរនៅគ្រប់ដំណាក់កាលនៃការបោះឆ្នោតជ្រើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022ជាពិសេសការដណ្ដើមបានជ័យជំនះជាទីពេញចិត្តជូនគណបកប្រជាជនកម្ពុជាឯកឧត្តមគុណគីមក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះកិច្ចខិតខំប្រឹងប្រែងនិងការយកចិត្តទុកដាក់បំពេញភារកិច្ចប្រកបដោយការទទួលខុសត្រូវខ្ពស់ពីសំណាក់ថ្នាក់ដឹកនាំក្រុមការងារនិងថ្នាក់ដឹកនាំគណបកគ្រប់ថ្នាក់នៃខេត្តឧត្តរមានជ័យព្រមទាំងសមាជិកសមាជិកានិងសកម្មជនទាំងអស់ដែលបានចូលរួមយ៉ាងផុសផុលក្នុងការផ្សព្វផ្សាយនិងគោលនយោបាយគណបកទៅដល់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋាននៅទូទាំងខេត្តឧត្តរមានជ័យយល់ដឹងនិងជ្រួតជ្រាបរហូតទទួលបានការគាំទ្រក្នុងការបន្តបេសកកម្មដឹកនាំមូលដ្ឋានឃុំសង្កាត់សម្រាប់អាណត្តិទី5បន្តទៀតឯកឧត្តមគុណគីមបានថ្លែងបន្តថាជ័យជំនះដ៏គួរឲ្យកោតសរសើរនេះពិតជាមិនអាចកាត់ផ្ដាច់បានពីការចូលរួមចំណែកយ៉ាងសំខាន់ពីថ្នាក់ដឹកនាំសមាជិកសមាជិកានិងសកម្មជនគណបកដែលលះបង់ពេលវេលានិងធនធានចូលរួមគាំទ្រដល់បុព្វហេតុរបស់គណបកប្រជាជនកម្ពុជាដែលជាគណបកតែងនៅរួមសុខរួមទុក្ខជាមួយប្រជាពលរដ្ឋគ្រប់កលតិសៈឯកឧត្តមគុណគីមបានថ្លែងបន្ថែមទៀតថាទន្ទឹមនឹងនេះដំណើរការប្រព្រឹត្តទៅដោយជោគជ័យក្រោមបរិយាកាសស្ងប់ស្ងាត់សុខសន្តិភាពនិងគ្មានអំពើហិង្សានៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ក៏បានបង្ហាញទៅកាន់មជ្ឈដ្ឋានជាតិនិងអន្តរជាតិឲ្យឃើញនូវភាពកាន់តែចាស់ទុំនិងភាពម្ចាស់ការព្រមទាំងឆ្លុះបញ្ចាំងពីការប្តេជ្ញាចិត្តរបស់គណបកប្រជាជនកម្ពុជាក្នុងការអនុវត្តគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកដូចមានចែងក្នុងរដ្ឋធម្មនុញ្ញឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon, refreshing cools.